លោកស្រី Angela Dorothea Miguel គឺជាអ្នកនយោបាយអាល្លឺម៉ង់ដ៏ល្បីល្បាញដែលត្រូវបានគេស្គាល់ថាជាអធិការបដីស្ត្រីរបស់ប្រទេសអាល្លឺម៉ង់ដ៏មានឥទ្ធិពលមួយរូបបន្ទាប់ពីការបោះឆ្នោតនៅថ្ងៃទី24ខែកញ្ញាកន្លងទៅនេះលទ្ធផលបានបង្ហាញថាគណបក Christian Democrat Union របស់លោកស្រីបានទទួលជ័យជំនះជាមួយនឹងសម្លេងគាំទ្រភាគច្រើនហើយលោកស្រី Angela Merkel នឹងបន្តកាន់តំណែងជាអធិការបតីអាល្លឺម៉ង់រហូតទៅដល់4អាណត្តិចប់ៗគ្នាខណៈដែលប្រទេសអាល្លឺម៉ង់មិនមានការកំណត់ចំនួនអាណត្តិរបស់អធិការបតីឡើយគូបញ្ជាក់ថាចាប់តាំងពីជំនាន់អធិការបតីអាល្លឺម៉ង់គឺលោក Helmut Kohl គឺមិនទាន់មានអ្នកនយោបាយអាល្លឺម៉ង់ណាម្នាក់អាចកាន់តំណែងនេះជាច្រើនបានច្រើនជាង16ឆ្នាំឡើយចំណុចនេះធ្វើឲ្យលោកស្រី Angela Merkel ចាប់ឈ្មោះជាស្ត្រីដែលមានឥទ្ធិពលម្នាក់នៅក្នុងប្រទេសអាល្លឺម៉ង់ក្នុងតំបន់និងឆាកអន្តរជាតិខាងក្រោមនេះគឺជាព័ត៌មាននិងប្រវត្តិសំខាន់ៗដែលពាក់ព័ន្ធជាមួយនឹងស្ត្រីខ្លាំងរូបនេះលោកស្រីជាអធិការបតីអាល្លឺម៉ង់គឺចាប់ពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2005រហូតមកដល់នឹងពេលបច្ចុប្បន្នលោកស្រីក៏ធ្លាប់ជាប្រធានក្រុមសភាបក CDU ចាប់ពីថ្ងៃទី22ខែកញ្ញាឆ្នាំ2002រហូតដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2005ជាអគ្គលេខាធិការសហភាពប្រជាធិបតេយ្យគ្រីស្ទានពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ1998ដល់ថ្ងៃទី10ខែមេសាឆ្នាំ2000ជារដ្ឋមន្ត្រីក្រសួងបរិស្ថានធម្មជាតិអភិរក្សនិងសុវត្ថិភាពនុយក្លេអ៊ែរពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1994ដល់ថ្ងៃទី26ខែតុលាឆ្នាំ1998ជារដ្ឋមន្ត្រីក្រសួងស្ត្រីនិងយុវជនពីថ្ងៃទី18ខែមករាឆ្នាំ1991ដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1994ជាសមាជិក Bundestag នៅថ្ងៃទី22ខែកញ្ញាឆ្នាំ2013រហូតមកដល់ពេលបច្ចុប្បន្នថ្ងៃខែឆ្នាំកំណើតរបស់លោកស្រីគឺលោកស្រីកើតនៅថ្ងៃទី17ខែកក្កដាឆ្នាំ1954រហូតមកទល់ពេលនេះគឺលោកស្រីមានវ័យ63ឆ្នាំហើយរីឯគណៈបកនយោបាយរបស់លោកស្រីមានឈ្មោះថាគណៈបក Democratic Awakening គឺបង្កើតឡើងពីឆ្នាំ1989ដល់ឆ្នាំ1990ហើយនៅគណៈបកថ្មីៗនេះរបស់លោកស្រីគឺគណៈបក Christian Democrat Union គឺបានបង្កើតឡើងពីឆ្នាំ1990រហូតមកដល់ពេលបច្ចុប្បន្នរីឯស្វាមីរបស់លោកស្រីមានឈ្មោះថា Eric Miguel ដែលបានរៀបការជាមួយគ្នាពីឆ្នាំ1977រហូតដល់ឆ្នាំ1982ហើយនឹងម្នាក់ទៀតគឺលោក Joachim Socker ដែលរៀបការពីឆ្នាំ1998រហូតមកដល់នឹងពេលបច្ចុប្បន្នរីឯជីវិតពីកុមារភាពវិញមីកែលកើតនៅក្នុងឆ្នាំ1954នៅក្នុងទីក្រុង Hamburg នៅប្រទេសអាល្លឺម៉ង់ខាងលិចជាកូនស្រីរបស់លោក Horst Kastner ជាគ្រូគង្វាលម្នាក់និងលោកស្រី Helen ជាគ្រូបង្រៀនភាសាអង់គ្លេសនិងភាសាឡាតាំង Miguel មានបងប្អូន2នាក់ដោយប្អូនប្រុសមានឈ្មោះថា Marcus Kastner ជាអ្នករូបវិទ្យានិងប្អូនស្រីមានឈ្មោះថា Erin Kastner ជាអ្នកព្យាបាលជំងឺផ្លូវកាយនិងផ្លូវចិត្ត
មីកែលបានចាប់ខ្សែស្រឡាយជាជនជាតិអាល្លឺម៉ង់និងប៉ូឡូញមិនខុសពីប្រជាជនវ័យជំទង់ផ្សេងទៀតទេនៅអាល្លឺម៉ង់ខាងកើតមីកែលជាសមាជិកនៃក្រុមយុវជនអាល្លឺម៉ង់សេរីជាចលនាយុវជនផ្លូវការឧបត្ថម្ភដោយបក្សសហភាពសង្គមនិយមសមាជិកភាពច្រើនជាអ្នកស្ម័គ្រចិត្តប៉ុណ្ណោះប៉ុន្តែសម្រាប់អ្នកដែលមិនចូលរួមនៅក្នុងក្រុមនេះនឹងមានភាពលំបាកនៅក្នុងការបន្តការសិក្សាខ្ពស់ទៅមុខមីកែលបានប្រកាសខ្លួនថាជាលេខាធិការផ្នែកវប្បធម៌ដោយបានចូលរួមធ្វើសកម្មភាពផ្សេងៗដូចជាទទួលសម្បត្តិមហោស្រពឬរៀបចំកិច្ចពិភាក្សារបស់អ្នកនិពន្ធសូវៀតដែលធ្វើទស្សនកិច្ចនៅអាល្លឺម៉ង់ជាដើមនៅសាលារៀនមីកែលរៀននិយាយភាសារុស្ស៊ីបានយ៉ាងស្ទាត់ជំនាញព្រមទាំងទទួលបានពានរង្វាន់ដោយសារសមត្ថភាពខ្ពស់ផ្នែកភាសារុស្ស៊ីនិងគណិតវិទ្យាលោកស្រីបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ Leipzig ផ្នែកវិទ្យាសាស្ត្រពីឆ្នាំ1973ដល់ឆ្នាំ1978អំពីជីវិតឯកជននៅឆ្នាំ1977នៅក្នុងវ័យ23ឆ្នាំអេងកែលបានរៀបអភិបាលជាមួយនឹងនិស្សិតផ្នែករូបវិទ្យាម្នាក់មានឈ្មោះថាអារីកមីកែលព្រមទាំងបានយកនាមត្រកូលរបស់ស្វាមីមកធ្វើជានាមត្រកូលផ្ទាល់ខ្លួនតែម្ដងជាកុសលអភិបាលរវាងអ្នកទាំងពីរត្រូវបានបញ្ចប់ដោយការលែងលះគ្នានៅក្នុងឆ្នាំ1982ដោយឡែកស្វាមីទី2និងជាស្វាមីបច្ចុប្បន្នរបស់លោកស្រីគឺជាអ្នកគីមីវិទ្យានិងសាស្ត្រាចារ្យដែលមានឈ្មោះថាចកឃីមសូខឺដែលភាគច្រើនមិនបង្ហាញមុខតាមប្រព័ន្ធផ្សព្វផ្សាយឡើយអ្នកទាំងពីរបានជួបគ្នាជាលើកដំបូងនៅក្នុងឆ្នាំ1981ហើយក្រោយមកបានរួមរស់ជាមួយគ្នានិងបានរៀបការដោយស្ងាត់ស្ងាត់នៅថ្ងៃទី30ខែធ្នូឆ្នាំ1998លោកស្រីគ្មានកូនទេក៏ប៉ុន្តែសូខឺមានកូនប្រុសពេញវ័យ2នាក់ជាមួយនឹងភរិយាមុនលោកស្រីជាអ្នកគាំទ្រកីឡាបាល់ទាត់ដ៏ក្លៀវក្លាម្នាក់ព្រមទាំងបានចូលរួមការប្រកួតនៅក្នុងក្រុមជម្រើសជាតិដោយប្រប្រាស់សមត្ថភាពផ្ទាល់របស់លោកស្រីអ្វីដែលចម្លែកស្ត្រីដ៏មានឥទ្ធិពលរូបនេះបែរជាខ្លាចសត្វឆ្កែបន្ទាប់ពីលោកស្រីធ្លាប់បានត្រូវឆ្កែខាំម្ដងកាលពីឆ្នាំ1995មានម្ដងនោះលោកពូទីនធ្លាប់បាននៅបន្លាយលោកស្រីដោយនាំយកសត្វឆ្កែចិញ្ចឹមដែលមានឈ្មោះថា Labrador ទៅចូលរួមនៅក្នុងសន្និសីទកាសែតមួយកាលពីឆ្នាំ2007លោកពូទីនបានអះអាងថាលោកមិនមានបំណងធ្វើឲ្យបន្លាយលោកស្រីឡើយដោយសារតែលោកស្រីបានលើកឡើងបែបចំអកឲ្យលោកពូទីនថាខ្ញុំយល់ពីមូលហេតុដែលលោកពូទីនធ្វើដូច្នេះគឺដើម្បីបង្ហាញថាលោកជាបរិបិទ្ធព្រោះលោកមិនចង់បង្ហាញភាពតង់ស ாய் របស់ខ្លួនឯងអំពីការប្រឡូកនៅក្នុងឆាកនយោបាយជាលើកដំបូងការដួលរលំជញ្ជាំងបែកឡាំងប្រៀបបានជាកត្តាមួយជំរុញដល់អាជីពជាអ្នកនយោបាយរបស់លោកស្រីអេនជេឡាមីកែលទៅវិញបើទោះបីជាលោកស្រីមិនបានចូលរួមនៅក្នុងកម្មវិធីអបអរសាទរការដួលរលំជញ្ជាំងបែកឡាំងនិរត្រីដែលប្រកបដោយមនុស្សច្រើនកកក្តីក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នានោះលោកស្រីអេនជេឡាមីកែលបានបង្កើតទំនាក់ទំនងជាមួយនឹងចលនាប្រជាធិបតេយ្យហើយក្រោយមកបានចូលរួមនៅក្នុងគណៈបកនយោបាយថ្មីដែលមានឈ្មោះថា Democrat Awakening បន្ទាប់ពីការបោះឆ្នោតលើកទី1នៅរដ្ឋអាល្លឺម៉ង់ខាងកើតលោកស្រីមីកែលបានក្លាយទៅជាអនុប្រធានផ្នែកអ្នកនាំពាក្យរបស់រដ្ឋាភិបាលបង្រួបបង្រួមថ្មីរបស់អាល្លឺម៉ង់ក្រោមការដឹកនាំរបស់លោក Léthor de Maizière
ស្ត្រីរូបនេះបានធ្វើឲ្យលោកដេមេសយើមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីលោកស្រីបានឆ្លើយតបអ្នកកាសែតដែលចោទសួរទូនីតិរបស់មេដឹកនាំគណៈបកលោក Wolfgang Suckner ដែលជាអ្នកផ្ដល់ព័ត៌មានសម្ងាត់ដល់ប៉ូលីសនៅខែមេសាឆ្នាំ1990បក Democrat Awakening បានបញ្ចូលគ្នាជាមួយនឹងបក CDU របស់អាល្លឺម៉ង់ខាងកើតហើយក្រោយមកត្រូវបានបញ្ចូលគ្នាជាមួយនឹងសមាភិកីខាងលិចបន្ទាប់ពីប្រទេសត្រូវបានបង្រួបបង្រួមឡើងវិញលោកស្រី Angela Merkel បានឈរឈ្មោះសម្រាប់ការបោះឆ្នោតសហព័ន្ធជាលើកដំបូងនៅក្នុងឆ្នាំ1990ចាប់តាំងពីប្រទេសបង្រួបបង្រួមឡើងវិញបន្ទាប់ពីការបោះឆ្នោតលើកទី1បានបញ្ចប់លោកស្រីត្រូវបានតែងតាំងនៅក្នុងគណៈរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការនារីនិងយុវជនក្រោមការដឹកនាំរបស់អធិការបតី Helmut Kohl នៅក្នុងឆ្នាំ1994លោកស្រីត្រូវបានដំឡើងឋានៈជារដ្ឋមន្ត្រីក្រសួងបរិស្ថាននិងសុខភាពនុយក្លេអ៊ីរដែលបានផ្ដល់ឲ្យលោកស្រីនៅភាពច្បាស់លាស់កាន់តែខ្លាំងផ្នែកនយោបាយនិងជាវេទិកាមួយដើម្បីកសាងអាជីពនយោបាយក្នុងនាមជាអ្នកការពារម្នាក់របស់លោក Helmut Kohl និងដោយ Merkel ជារដ្ឋមន្ត្រីដែលក្មេងបំផុតរបស់លោកទៅលោក Kohl តែងតែចាត់ទុក Merkel ថាជាកូនស្រីរបស់លោកមេដឹកនាំបកប្រឆាំងបន្ទាប់ពីរដ្ឋាភិបាលរបស់លោកខូលត្រូវបានបរាជ័យនៅក្នុងឆ្នាំនៅក្នុងការបោះឆ្នោតឆ្នាំ1998លោកស្រីមេកែលត្រូវបានតែងតាំងជាអគ្គលេខានៃបក CDU ដែលជាទូនីតិសំខាន់មួយគណៈដែលគណៈបកនេះលែងជាផ្នែកនៃរដ្ឋាភិបាលសហព័ន្ធលោកស្រីមេកែលបានមើលការខុសត្រូវរាល់ភាពជោគជ័យនៅក្នុងការបោះឆ្នោតរបស់គណៈបក CDU រហូតដល់ទៅ6ដងក្នុងចំណោមការបោះឆ្នោតទាំង7បន្ទាប់ពីមានរឿងអាស្រូវមូលនិធិបកដែលមានពាក់ព័ន្ធដោយអ្នកដឹកនាំជាច្រើននៃគណៈបក CDU រួមទាំងលោក Kohl និងលោក Wogan Scarball ដែលជាអ្នកត្រូវស្នងតំណែងដើម្បីធ្វើជាមេបកដឹកនាំរបស់ CDU ផងដែរធ្វើឲ្យលោកស្រី Merkel បានផ្ដួចផ្ដើមគំនិតចាប់ផ្ដើមជាថ្មីនៅក្នុងការដំណើរការគណៈបកដោយគ្មានវត្តមានមេដឹកនាំខាងលើបន្ទាប់មកលោកស្រីត្រូវបានគេជ្រើសតាំងជំនួសដោយឲ្យលោក Scarball និងក្លាយជាមេដឹកនាំគណៈបកអាល្លឺម៉ង់ស្ត្រីដំបូងគេនៅថ្ងៃទី10ខែមេសាឆ្នាំ2000លទ្ធផលបោះឆ្នោតរបស់លោកស្រីបានធ្វើឲ្យអ្នកសង្កេតការណ៍ជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារបុគ្គលិកលក្ខណៈរបស់លោកស្រីមានលក្ខណៈផ្ទុយគ្នាចំពោះគណៈបកដែលលោកស្រីត្រូវដឹកនាំផ្ទាល់លោកស្រី Angela Merkel គឺជាជនប្រូតេស្តង់មជ្ឈិមនិយមមានដើមកំណើតមកពីភាគខាងជើងប្រទេសអាល្លឺម៉ង់ខណៈពេលដែលបក CDU គឺជាបក្សអភិរក្សសង្គមនិយមដែលគ្រប់គ្រងដោយបារាំងដែលមានមូលដ្ឋាននៅភាគខាងលិចនិងភាគខាងត្បូងនៃប្រទេសអាល្លឺម៉ង់ហើយគណៈបក CSU ដែលបង្រួបបង្រួមជាមួយនឹងគណៈបកនេះបានចាក់ឫសគល់ខាងផ្នែកកាតូលិកយ៉ាងជ្រៅទៅហើយបន្ទាប់ពីលោកស្រីចាប់ឆ្នោតជាមេដឹកនាំគណៈបក CDU លោកស្រីទទួលបាននូវប្រជាប្រិយភាពគួរឲ្យកត់សម្គាល់នៅក្នុងចំណោមប្រជាជនអាល្លឺម៉ង់ហើយការបោះឆ្នោតបានបង្ហាញថាប្រជាពលរដ្ឋអាល្លឺម៉ង់ជាច្រើនចង់ឃើញលោកស្រីក្លាយជាគូប្រកួតប្រជែងសំខាន់របស់លោកអធិការបតី Gerhard Schröder នៅក្នុងការបោះឆ្នោតឆ្នាំ2002ទោះជាយ៉ាងណាក្តីក្រោយមកលោកស្រីត្រូវបានចាញ់បិចកលនយោបាយរបស់លោក Elmar Stoiber មេដឹកនាំគណបក CSU ហើយនេះលោកស្រីត្រូវប្រគល់សិទ្ធិពិសេសដល់លោក Stoiber ដើម្បីប្រកួតប្រជែងជាមួយនឹងលោក Schröder
ក្រោយមកក្រៅពីទូនីតិរបស់លោកស្រីជាមេរៀងនាំរបស់គណៈបក CDU លោកស្រីមីកែលបានក្លាយទៅជាមេរៀងនាំគណៈបកប្រឆាំងនៅក្នុងសភាផងដែរអំពីការបោះឆ្នោតជាតិនៅឆ្នាំ2005នៅថ្ងៃទី30ខែឧសភាឆ្នាំ2005លោកស្រីអាន់ជេឡាមីហ្គែលទទួលបានការតែងតាំងជាបេក្ខជនគណៈបក CDU រួមជាមួយនឹងគណៈបក CSU អ្នកប្រកួតប្រជែងនឹងលោកស្រីអធិការបដីជរ៉ាត់ Scrotter នៃគណៈបក SPD នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2005គណៈបករបស់លោកស្រីបានចាប់ផ្ដើមយុទ្ធនាការហើយបានទទួលសម្លេងគាំទ្រ21ពិន្ទុនាំមុខគណៈបក SPD នៅក្នុងការបោះឆ្នោតស្ទីបស្ទុំមតិទោះបីជាប្រជាប្រិយភាពបន្តខ្លួនរបស់លោកស្រីស្ថិតនៅពីក្រោយមេដឹកនាំកំពុងកាន់អំណាចនៅពេលនេះក៏ដោយទោះជាយ៉ាងណាក៏ដោយយុទ្ធនាការរបស់បក CDU បែរជាជួបនឹងវិបត្តិបន្ទាប់ពីលោកស្រីមីកែលបានបង្កើតមជ្ឈមណ្ឌលសេដ្ឋកិច្ចសម្រាប់វេទិកា CDU ហើយមានការភ័ន្តច្រឡំតាក់ទងជាមួយនឹងប្រាក់ចំណូលសរុបនៅក្នុងអំឡុងពេលជជែកពិភាក្សាតាមទូរទស្សន៍ប៉ុន្តែលោកស្រីបានក្រោកឡើងមកប្រកាសថាលោកស្រីនឹងតែងតាំងលោកផូលខឺឈូវអតីតចៅក្រមនៅតុលាការធម្មនុញ្ញអាល្លឺម៉ង់និងដឹកនាំអ្នកជំនាញគោលនយោបាយសារពើពន្ធធ្វើជារដ្ឋមន្ត្រីហិរញ្ញវត្ថុបក SPD អាចបង្កើនការគ្រប់គ្រងរបស់ខ្លួនដោយគ្រាន់តែសន្យាថានឹងមិនពាក់ព័ន្ធទៅលើពន្ធតម្លៃផ្ទះឬបង្កើនពន្ធលើតម្លៃបន្ថែមឡើយទោះបីជាការឈោះឈ្មោះរបស់លោកស្រី Angela Merkel បានប្រសើរឡើងវិញក៏ដោយក៏លោកស្រីនៅតែមានប្រជាប្រិយភាពតិចជាងលោក Schröder ហើយភាពដឹកនាំរបស់បក CDU បានធ្លាក់ចុះរហូតដល់ទៅ 9% នៅមុនការបោះឆ្នោតប៉ុន្តែដល់ថ្ងៃបោះឆ្នោតពិតប្រាកដលទ្ធផលបែរជាប្រកាសប្រកាសគ្នាជាខ្លាំងដោយទាំងលោក Schröder និងលោកស្រី Merkel សុទ្ធតែអាងអំពីជ័យជំនះរៀងៗខ្លួនបក្សទាំងពីរបានប្រជែងទាមទារតំណែងជាអធិការបតីទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីការចរចាអរិយពេល3សប្តាហ៍មកគណៈបកទាំងពីរបានឈានដល់កិច្ចព្រមព្រៀងមួយដែលសម្រេចឲ្យលោកស្រី Angela Merkel ក្លាយជាអធិការបតីដោយឡែកបក SPD និងកាន់កាប់អាសនៈចំនួន8នៅក្នុងចំណោមអាសនៈចំនួន16នៅក្នុងគណៈរដ្ឋមន្ត្រីអធិការបតីអាល្លឺម៉ង់នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2005លោកស្រី Merkel បានកាន់តំណែងជាអធិការបតីនៃប្រទេសអាល្លឺម៉ង់កិច្ចព្រមព្រៀងត្រូវបានអនុម័តដោយភាគីទាំងពីរនៅសន្និបាតបកនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2005លោកស្រី Angela Merkel ត្រូវបានជ្រើសរើសជាអធិការបតីដោយសម្លេងគ្រប់គ្រងភាគច្រើនគឺប្រមាណជា397ទល់នឹង217នៅក្នុងសភា Bundestag ដែលរៀបចំឡើងកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2005កន្លងទៅរបាយការណ៍នៅពេលនោះបានចង្អុលបង្ហាញថាការចងសម្ព័ន្ធភាពរវាងបកចម្រុះបែបនេះបានជំរុញការបង្កើតគោលនយោបាយចម្រុះដែលគោលនយោបាយខ្លះខុសពីគោលនយោបាយរបស់លោកស្រីចេតនារបស់ក្រុមចម្រុះនេះគឺកាត់បន្ថយការចំណាយសាធារណៈស្របគ្នាទៅនឹងការបង្កើនពន្ធលើតម្លៃបន្ថែមពី16ទៅ19%ពីភាគទានធានារ៉ាប់រងសង្គមនិងអត្រាពន្ធលើប្រាក់ចំណូលខ្ពស់ខ្ពស់នៅពេលប្រកាសពីកិច្ចព្រមព្រៀងនេះលោកស្រីមីហ្គែលបានថ្លែងថាគោលបំណងសំខាន់នៃរដ្ឋាភិបាលរបស់លោកស្រីគឺត្រូវកាត់បន្ថយភាពអត់ការងារធ្វើដោយបញ្ជាក់ថាវាជាបញ្ហាសំខាន់ដែលរដ្ឋាភិបាលត្រូវតែដោះស្រាយគណៈបករបស់លោកស្រីបានចាប់ឆ្នោតជាថ្មីម្ដងទៀតនៅក្នុងឆ្នាំ2009និងឆ្នាំ2013ជាមួយនឹងប្រជាប្រិយភាពកាន់តែខ្លាំង
មិនតែប៉ុណ្ណោះក្នុងព្រឹត្តិការណ៍បោះឆ្នោតកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2017កន្លងទៅនេះបករបស់ស្ត្រីរូបនេះបានទទួលជ័យជំនះជាថ្មីម្ដងទៀតរហូតដល់4អាណត្តិចប់ចប់គ្នាដែលបង្កើតជារបត់មួយក្នុងប្រវត្តិសាស្ត្ររបស់អាល្លឺម៉ង់ដោយមិនមានអធិការបតីស្ត្រីដែលកាន់អំណាចយូរបែបនេះឡើយ។